អ្នកជំនាញផ្នែកវារីវប្បកម្មណែនាំអំពីវិធីសាស្ត្រចិញ្ចឹមត្រីក្នុងស្រះទឹកថ្មី New Inpond Reservoir ដើម្បីបង្កើនទិន្នផលនិងប្រាក់ចំណេញលើការចិញ្ចឹមត្រីអ្នកជំនាញផ្នែកវារីវប្បកម្មពិភពលោកលោក Leonard Rogers មានបទពិសោធន៍ជាង30ឆ្នាំទៅលើការចិញ្ចឹមត្រីនៅក្នុងប្រទេសជាច្រើនលោក Rogers បានធ្វើការជាមួយកសិករក្នុងប្រទេសកម្ពុជាអស់រយៈពេល10ឆ្នាំមកហើយលោកបានប្រើប្រាស់ចំណេះដឹងរបស់លោកដើម្បីបង្កើតប្រព័ន្ធចិញ្ចឹមត្រីក្នុងស្រះទឹកថ្មី New Inpond Reservoir ដែលអាចជួយដល់កសិករនៅក្នុងប្រទេសកម្ពុជាបានប្រព័ន្ធថ្មីនេះបង្កើតនៅក្នុងប្រទេសកម្ពុជាដោយ Made for this fabrication ប្រព័ន្ធចិញ្ចឹមត្រីក្នុងស្រះទឹក Inpond Reservoir មួយនេះអាចជួយឲ្យអ្នកអាចតាមដានការចំណាយដ៏ធំរបស់អ្នកបានដែលជាទូទៅចាប់ពី 70% ទៅ 90% គឺជាការចំណាយទៅលើចំណីនៅក្នុងស្រះទឹកអ្នកបាយចំណីគ្រប់ទីកន្លែងហើយមិនដឹងថាត្រីស៊ីឬមិនស៊ីនោះទេវិធីសាស្ត្រនេះអាចជួយឲ្យកសិករគ្រប់គ្រងចំណីតាមរយៈប្រព័ន្ធទឹកនិងធានាថាត្រីមិនស៊ីចំណីលើសឡើយនៅពេលដែលទឹកហូរកាត់ប្រព័ន្ធនោះវាធ្វើរឿងតែពីរប៉ុណ្ណោះទី1វាបន្ថែមអុកស៊ីសែនដែលត្រីត្រូវការដើម្បីរស់និងរីកធំធាត់និងទី2វារុញការសំណល់ត្រីចេញពីប្រព័ន្ធវិធីសាស្ត្រនេះអាចជួយដល់គុណភាពទឹកនិងជួយឲ្យត្រីមានសុខភាពល្អវិធីសាស្ត្រចិញ្ចឹមត្រីនៅក្នុងស្រះទឹកនេះមានលក្ខណៈជាវដ្តម្ដងហើយម្ដងទៀតដែលវាអំណោយផលក្នុងរដូវប្រាំងនៅពេលមានភ្លៀងធ្លាក់ខ្លាំងប្រព័ន្ធនឹងលើកទឹកហើយត្រីបន្តនៅក្នុងប្រព័ន្ធដដែលមានន័យថាកសិករអាចជៀសវាងពីការបាត់បង់ត្រីក្នុងរដូវវស្សាបានប្រព័ន្ធថ្មីដែល Made for this fabrication បានសាងសង់នេះក៏អាចឲ្យកសិករងាយស្រួលក្នុងការការពារត្រីពីប៉ារ៉ាស៊ីតបានដែរការបែងចែកនេះអាចជួយឲ្យកសិករបំបែកត្រីជាក្រុមជាក្រុមដើម្បីលក់នៅពេលមានទីផ្សារល្អស្ថាបនិករបស់ Made for this fabrication center លោក Darren Polichuk បានយកវិធីសាស្ត្រចិញ្ចឹមត្រីក្នុងស្រះទឹកចាស់ដែលលោក Roger បានបង្កើតមកធ្វើការកែលម្អវាតាមរយៈការតេស្តសាកល្បងនៅក្នុងស្រះទឹករបស់ប្រទេសកម្ពុជាឥឡូវនេះ Made for this fabrication កំពុងតែបង្កើតប្រព័ន្ធទឹកចំនួនទី4ប្រព័ន្ធទឹកនេះបានបំពាក់មុខងារការពារពន្លឺព្រះអាទិត្យដើម្បីជួយគ្រប់គ្រងសីតុណ្ហភាពទឹកនិងផ្លូវដើរដើម្បីងាយស្រួលដល់កសិករក្នុងការពិនិត្យត្រី Made for this fabrication ក៏បានបន្ថែមសំណាញ់ដើម្បីការពារត្រីកុំឲ្យលោតចេញមកក្រៅផងដែរសូមទូរស័ព្ទមកឥឡូវនេះដើម្បីស្វែងយល់ថាតើលោកអ្នកអាចកាត់បន្ថយការចំណាយទៅលើចំណីនិងបង្កើនអត្រារបស់ត្រីនៅក្នុងប្រព័ន្ធចិញ្ចឹមត្រីក្នុងស្រះទឹកនេះដោយរបៀបណា